ពុទ្ធពុទ្ធាំងសរណង្កច្ឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធ ជាទីពឹង ធម្មំសរណង្កច្ឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះ ធัวជាទីពឹង សសង្ឃំសរណង្កច្ឆាមិខ្ញុំព្រះករុណា សូមដល់នៅព្រះសង្ឃជាទីពឹង ជីវិតដែលយើងគិតថាជារបស់យើងកើតឡើងហើយវាក៏រលាយ ចែកតាមធាតសេចក្តីស្រឡាញ់ក៏មិនអាចកាន់កាប់ទៀតថ្ងៃមួយវាប្រែបាត់ទុកតែកម្មជាប់តាមខ្លួន យើងរត់រកសូភៈមង្គលយើងខ្លាចការបាត់បង់តែអ្វីអ្វី អ្វីនៅលើលោកនេះគ្រាន់តែជាការប្រព្រឹត្តទៅតាមកម្មអនិច្ចំមានន័យមិនទៀងទុក្ខំជីវិតមិនអាចជាវៀងសេចក្តីឈឺ អនត្តាគឺមិនមែនខ្លួនយើង ទាំងអស់កើតឡើងហើយរលត់ទៅវិញ ពាក្យថាត្រៃលក្ខខនមានន័យជ្រាលជ្រៅជួយបង្ហាញផ្លូវចេញពីវាលវត្ត ដាក់សង្សារអ្វីអ្វីកើតឡើងព្រោះមានបច្ច័យរបស់វាដល់ពេលវេលាវាក៏បាត់រលាយបាត់វិញអនិច្ចំរាងកាយនេះមិនទៀងមែនពិតទុក្ខំក្នុងមួយជីវិតយើងច្បាស់ជាឈឺ អនត្តាទាំង32មិនមែនជារបស់ នៃយើងទាំងអស់កើតឡើងគ្រាន់តែឆ្លងកាត់ដោយកម្ម បើយើងយល់ពិតចិត្តនឹងស្ងប់ស្ងាត់លែងចង់កាន់កាប់ លែងខ្លាចការបាត់បង់អនិច្ចំសូមយល់ក្នុងចិត្តជីវិតនេះមិនទៀងមែនពិតទុក្ខទុក្ខំធ្វើចិត្តឲ្យប្រែក្លាយជាសុខអនត្តាមិនមែនខ្លួនគិតថាលែងមានអញ គិតតែបីឲ្យ ចេញយើងនឹងជួបតែសេចក្តីស្ងប់ ជួលបកតាមផ្លូវជីវិតដើរទៅមុខធ្វើចិត្តឲ្យស្ងប់ហើយបំភ្លេចទុក ចោលទៅបាសត្រូវមកពីមុខសូមឲ្យរំលងបាសត្រូវមកពីក្រោយខ្នងសូមឲ្យអូលីបាសត្រូវមកពីឆ្ងាយសូមឲ្យក្លាយជាមិត្តបើមានអ្នកចុច share សូមឲ្យបានសុខមួយជីវិត ឆ្នាំថ្មីរាល់ការគិត សូមឲ្យបានជោគជ័យ